ថ្ងៃនេះតនេពីការងារឆ្លៀតពេលស៊ូតត្រីមួយផ្លែតហើយតឡើងដងថ្ងៃនេះចង់លេងឆ្លាំងដាក់នុយអប់ម្ដងមើលចង់ដាក់នុយអប់លេងតិចព្រោះមើលទៅទឹកវាតំណងចឹងក៏តឡើងដងមួយតឡើងដងមួយសាកមើលសិនព្រោះឃើញទឹកនឹងរៀងហូរដែរហើយចាំត្រឡងដងគប់ហើយចាំលេងដងវត្តទប់ពីបិទនុយហើយក៏គប់ទៅនិយាយទៅសំណដូចជាសំណ50មើលទៅអត់សូវហូរហ្មងទេនិយាយទៅទីតាំងនេះស៊ីលឿនគឺថាគ្រាន់តែគប់ទៅអូកន្លែងដាក់សិនអូកន្លែងដាក់រកកណ្ដឹងដាក់ដល់ពេលហើយអញ្ចឹងក៏ទាញអាដងពណ៌ស្វាយនឹងយកមកតឡើងពងតឡើងតឡើងក៏លើកណ្ដឹងពងចងសុកសុកលើកណ្ដឹងដល់ពេលងាកមើលវាដូចខ្យល់ដល់ពេលខ្យល់ក៏យកដូរទីតាំងហ្នឹងមកដាក់នឹងលើវិញតែដាក់នឹងលើវិញក៏លើកណ្ដឹងភាសាទីក៏រត់ទៅទាញមើលអូយទាញមើលតែហើយអីកធាក់ខ្លាំងក៏អស់មកអូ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 ជាប់ជាប់អញ្ចឹងទៅក៏គាត់ទៅនឹងទាញកធាក់ទាញកធាក់ស្មាថៃហ្នឹងក៏សម្រាប់ក៏ទាញផ្ដាច់ត្មងទៅគេទីតាំងហ្នឹងគឺអែមសម្រាប់ម្ដងវត្តទេម្ដងគប់គឺតាក់ហើយដាក់តាក់ដាក់តាក់គឺចប់ចប់ហើយមិនសូវងុំទេមកស្ទុះមកភ្លៀងមកឡើងងឹតមេឃភ្លៀងខ្លាំងហ្មងមើលស្ដាប់សលេងនេះមកថាទូដងតាមព្រែកម្ដងឥឡូវមានណាយើងចង់អាយ៉ាំមេឃទៅផ្ទះក៏មិនរួចដែរអូចាំហើយចាំហើយទៅបន្ទាប់ពីភ្លៀងខ្លាំងមកទៅឡើងដងវត្តលេងម្ដងតឡើងដងមកគាត់តែភ្លៀងហើយចាប់គឺដាក់ទៅគឺត្រីអត់ស៊ីទេខំគោះដឹកផងខំអីផងតែនៅទៅចុងក្រោយគឺអត់បានអីទេក៏សម្ដេចក៏ទៅផ្ទះវិញទៅដល់ទីតាំងកន្លែងហ្នឹងបើសិនជាទឹកឡើងមកថែមទៀតគឺលេងអាចបានត្រីព្រោះឥឡូវវាទឹកអត់ទាន់ឡើងទេទឹកវានៅបាននៅតាមថ្មបន្តិចបើសិនជាឡើងលើថ្មបន្តិចទៀតអាចលេងបានស្ទួយបានបានត្រីច្រើន។